មកទៀតអាចនឹងសរសើរមួយបាទសូមគោរពនឹងជម្រាបសួរដល់ប្រិមិត្តដែលនិយមតាមដានរកាសាយផ្ទាល់របស់ក្រុមការងារ TVSB បាទដែលនៅវេលាស្មាននេះបាទគឺម៉ោង 1:20 នាទីជាងបាទត្រូវនឹងថ្ងៃទី5ខែឧសភាឆ្នាំ2018បាទដែលនៅតាមបណ្ដោយផ្លូវម៉ាស៊ីតុងបាទគឺមានគ្រោះថ្នាក់ចរាចរណ៍បាទគឺរវាងរថយន្តជាមួយនឹងរ៉ឺម៉កកង់3បាទប្រិមិត្តឥឡូវយើងទៅទស្សនានៅទិដ្ឋភាពបាទរ៉ឺម៉កកង់3និងរថយន្តវិញថាតើគាត់បើកបងពីខាងណាបាទឥឡូវគេសួរប្រភពព័ត៌មានកន្លែងកើតហេតុហើយនេះបាទគឺជារថយន្តបាទបាទគឺរថយន្តម៉ាក Hyundai បាទប្រិមិត្តគឺ Honda Hyundai បាទបាទគឺរថយន្តបាទគឺពណ៌សម៉ាក Hyundai បាទដែលពាក់ស្លាកលេខភ្នំពេញ PAG 9247បាទគឺរងការខូចខាតផ្នែក stop ខាងឆ្វេងបាទ stop ខាងបាទ stop ខាងស្ដាំបាទប្រិមិត្តគឺបៃ stop បាទហើយចំណែកតុករមាក់កង់3វិញបាទគឺនៅកលៀតចូលតែម្ដងបាទមិនដឹងថាគាត់បើពីខាងណាទេបាទហើយអាបុកយ៉ាងម៉េចយកអត់ដឹងទេហើយយើងអត់ដឹងថាមានមនុស្សរបួសប្រមាណអ្នកទៀតបាទយើងទៅសាកសួរពួកមកមាននឹងអាកាត់ហើយតិចចាក់កង់3ទៅណាចាក់កង់3ទៅណាបងអូបងចាស់ឡានមែនបងបាទអត់ទៅអូឡានបងចតចោលខាងហ្នឹងទៅបងខ្ញុំចតខ្ញុំដេកក្នុងហ្នឹងអូចតដេកហ្នឹងយ៉ាងម៉េចបានរបស់មកអត់ដឹងដែរខ្ញុំដេកក្នុងឡានអូបាទចុះចុះលើម្ចាស់លំអតាមអត់ទេបងមិនដឹងពីណាប្រចាំចាស់ណានេះព្រោះអត់ដឹងខ្ញុំនៅក្នុងឡានខ្ញុំញ៉ាបងចុះឥឡូវមកធ្វើការដោះស្រាយគ្នាយ៉ាងម៉េចនេះអត់ទាន់ដឹងព្រោះអីចាំគាត់ថាចាំតែមេគាត់មកអូយ៉ាងមេគាត់មកបាទបាទអរគុណច្រើនបងបាទគឺបងប្រុសដែរជាម្ចាស់រថយន្តបាទគឺគាត់ថាគាត់ដេកក្នុងឡានបាទដេកក្នុងរថយន្តអត់ដឹងអីទេស្ទើរតែរមាក់កង់3មកគឺជិះមកបុកគាត់ពីក្រោយហើយរថយន្តគាត់បាទគឺចតនៅក្នុងទេបាទប្រិមិត្តហើយរថយន្តបាទគឺរថយន្តគាត់បាទគឺគាត់ចតដល់ដល់ក្នុងបែបហ្នឹងហើយក៏ត្រូវរមាក់បាទគឺដឹងគាត់ជីយ៉ាងម៉េចទេបានទៅបុកជីទៅបុកគេដល់គៀនខាងក្នុងទៀតបាទបាត់ជីហួសចិត្តមែនទេបាទហើយរថយន្តគាត់បាទគឺចតនៅគៀនហ្នឹងបាទគឺគាត់ចតនៅគៀនបាទសម្រាប់នៅក្នុងរថយន្តចាប់តែមានរមាក់កង់3មួយគ្រឿងមិនដឹងយ៉ាងម៉េចគាត់ស្រវឹងឬក៏យ៉ាងម៉េចទេយកតន់ដឹងថាយ៉ាងម៉េចបានជីទៅបុកបាទរថយន្តដែរគាត់ដាក់ចោលនៅគៀនហ្នឹងបងស្មានតែឥឡូវម្ចាស់រមាក់កង់3ទៅណាបាទបងម្ចាស់រមាក់កង់3ទៅពេទ្យទៅអូគាត់របួសបាទបាទបាទងន់អត់បងខ្ញុំមកដឹងបងខ្ញុំមកក្រោយដែរមកក្រោយដែរបាទបាទចុះឥឡូវគាត់ធ្វើការរកស្រែគ្នាយ៉ាងម៉េចបងមិនដឹងអត់តន់ដឹងដែរឥឡូវខាងគាត់ដុំមួយចិនខាងមកឥឡូវគេកង់3ទៅពេទ្យហ្នឹងសោះខាងចិនហ្នឹងបាទអញ្ចឹងគាត់មានដុំភ្ញៀវណាស់ឯងបងកង់3ហ្នឹងដុំជិតចិនអូដុំជិតចិនបាទបាទបាទគាត់ជិះយ៉ាងម៉េចបានគាត់ទៅបុកយន្តគេនឹងគៀនខ្ញុំមកខាងក្រោយគេដែរបាទបាទអរគុណច្រើនបងបាទគាត់មកកិច្ចបាទគាត់ថាឥឡូវគាត់មកក្រោយដែរគាត់ដឹងទេបាទឥឡូវធ្វើការហើយបាទរមាក់កង់3មកគឺគាត់ដុបជនជាតិចិនបាទដុបជនជាតិចិន2នាក់ទៀតបាទបាទ
ហើយបាទសមាជិកកំពុងធ្វើការសាកសួរបាទជនជាតិចិនដែលគាត់ជិះរមាក់កង់3ហ្នឹងបាទថាមុនពេលគាត់ហាត់យ៉ាងម៉េចបាទប្រិមិត្តគឺហាត់កាយបាទគឺនៅតាមដោយផ្លូវម៉ាស៊ីតុងបាទគឺក្បែរនឹងស្ថានទូតចិនបាទប្រិមិត្តបាទពិតជាហួសចិត្តមែនតើបាទយន្តចតដល់គៀនបាទគាត់ជិះទៅបុកគេដល់គៀនទៀតហើយម្ចាស់កង់3បាទគឺថាគាត់មានរងរបួសទៀតដែលទៅឥឡូវគាត់ទៅវិទ្យាគាត់ទៅមន្ទីរពេទ្យទៅមន្ទីរពេទ្យបាត់ហើយបាទប្រិមត្តទស្សនជនយើងអត់ដឹងថាអ្នកបើករមាក់កង់3ហ្នឹងគាត់ស្វឹងឬក៏យ៉ាងណាទេបែរជាគាត់ដឹកភ្នៀវបាទដឹកភ្នៀវជនជាតិចិនបែរជាមកបុកនឹងរថយន្តដែលគេចតចោលបាទចតចោលនៅក្នុងបាទនៅខាងក្នុងតែម្ដងបាទយើងពិតជាអសំណាយមែនតែនបាទដល់ថ្នាក់រថយន្តចតបាទចតនៅខាងក្នុងលើចិញ្ចើមផ្លូវចឹងហើយនៅឆ្លៀតបាទមកបុកបន្តទៀតបាទបាទប្រិមិត្តអីឥឡូវសមត្ថកិច្ចបាទគឺគាត់កំពុងតែឲ្យពួកគាត់ជំនួយស្រួលគ្នាសិនបាទហើយបើនិយាយបើពួកគាត់បាក់ចរចាគ្នាអត់ត្រូវទេបាទមានតែរងចាំជំនាញចរាចរណ៍បងប្អូនចុះមកវកវែងបាទយករជននិងតុកតុកហ្នឹងបាទទៅរសារទុកនៅចរាចរណ៍ខណ្ឌចកាមនបាទប្រិមិត្តហើយឥឡូវខ្ញុំសូមបញ្ចប់ការឡាយធំនេះបាទអរគុណប្រិមិត្តដែលចូលតាមដានរកការផ្សាយផ្ទាល់របស់ក្រុមការងារ TVSB យើងហើយមិនថារាល់ពេលណាបាទគឺចូលទស្សនារហូតបាទហើយរាល់ព័ត៌មានលម្អិតខ្ញុំអាប់ដេតនៅលើ Page TVSB បន្ថែមទៀតហើយគណៈនេះខ្ញុំបាទជីវ័នរួមទាំងក្រុមការងារព្រះឡុងមនីនិងធម្មនុញ្ញបាទគឺសូមបញ្ចប់ការឡាយធំនេះ